ដែលបានបញ្ជាក់នៅថ្ងៃនេះថាលោកមានគម្រោងពង្រីកចំនួនអប់រំនៅក្នុងវិស័យអប់រំដែលបានបញ្ជាក់នៅថ្ងៃនេះថាលោកមានគម្រោងពង្រីកចំនួនអប់រំនិងសុខាភិបាលបន្ថែមទៀតជាពិសេសចំនួនក្នុងវិស័យសុខាភិបាលដែលផ្ដល់ការព្យាបាលទៅលើកុមារតូចៗហើយសូមជម្រាបជូនថាជាប្រវត្តិលោកអង្គាគួយមីលីអង្គាបណ្ឌិតគួយមីលីនេះ គឺគាត់ជាមានសញ្ញាបត្រវិជ្ជាបញ្ជាក់បណ្ឌិតផងហើយក៏មានជាសាលាបង្រៀនឯកជនមួយដែលល្បីឈ្មោះនៅក្នុងប្រទេសកម្ពុជាផងដែរនៅក្នុងសន្និសីទសារព័ត៌មានស្តីអំពីការពង្រីកសាខាថ្មីនៃមជ្ឈមណ្ឌល AIS នៅក្នុងទឹកដីសង្កាត់ចោមចៅនៅព្រឹកម្សិលមិញអង្គាវិជ្ជាបណ្ឌិតគុជមេងលីបានបញ្ជាក់ថាព្រោះតែស្រឡាញ់ខាងផ្នែកអប់រំនិងសុខាភិបាលលោកបញ្ញាចិត្តថានឹងពង្រីកវិស័យទាំងពីរនេះឲ្យកាន់តែខ្លាំងឡ